សុខភាពជាទ្រព្យសម្បត្តិដ៏មានតម្លៃដែលមិនអាចកាត់ថ្លៃបានការថែរក្សាសុខភាពគឺជារឿងដែលមនុស្សគ្រប់វ័យមិនគួរមើលរំលងសូមស្វាគមន៍មកកាន់មន្ទីរពហុព្យាបាលសុខរក្សាមន្ទីរពហុព្យាបាលសុខរក្សាគឺជាមន្ទីរវេជ្ជសាស្ត្របែបទំនើបនិងមានគុណភាពប្រកបដោយភាពច្បាស់លាស់ក្នុងការផ្ដល់សេវាសុខាភិបាលដែលរួមមានការពិគ្រោះពិនិត្យតាមដាននិងព្យាបាលជំងឺមន្ទីរពហុព្យាបាលសុខរក្សាយើងខ្ញុំមានវេជ្ជបណ្ឌិតឯកទេសជាច្រើនអ្នកលើជំនាញព្យាបាលជំងឺទូទៅជំងឺក្រពះពោះវៀន ថ្លើមលំពែងជំងឺមហារីកជំងឺឈាមករណីសង្គ្រោះបន្ទាន់និងប្រពោធនកម្មផងដែរដើម្បីធានាឲ្យបាននូវការវិនិច្ឆ័យជំងឺប្រកបដោយភាពច្បាស់លាស់ការព្យាបាលប្រកបដោយទំនុកចិត្តមន្ទីរពហុព្យាបាលសុខរក្សាផ្ដោតសំខាន់លើវេជ្ជបណ្ឌិតឯកទេសដែលមានជំនាញច្បាស់លាស់ដោយទទួលបានការបណ្ដុះបណ្ដាលនៅបរទេសនិងពោរពេញទៅដោយបទពិសោធន៍ព្រមជាមួយនឹងការបំពាក់នូវឧបករណ៍វេជ្ជសាស្ត្រទំនើបៗបច្ចេកវិទ្យាថ្មីៗ ស្របតាមស្តង់ដារអន្តរជាតិមន្ទីរពហុព្យាបាលសុខរក្សាបើកបម្រើការជូនអតិថិជន24ម៉ោងក្នុងមួយថ្ងៃនិង7ថ្ងៃក្នុងមួយសប្តាហ៍ដែលមានក្រុមការងារគិលានុបដ្ឋាយិកានិងវេជ្ជបណ្ឌិតប្រចាំការដែលប្រកាន់ខ្ជាប់នៅក្រមសីលធម៌វិជ្ជាជីវៈគុណធម៌សុជីវធម៌និងការយកចិត្តទុកដាក់ដើម្បីជាប្រយោជន៍និងសេចក្តីពេញចិត្តរបស់អតិថិជនទាំងអស់មន្ទីរពហុព្យាបាលសុខរក្សាមានទីធ្លាប្រកបដោយផាសុកភាពមានបន្ទប់វះកាត់ និងបន្ទប់ប្រពោធនកម្មស្របតាមស្តង់ដាររបស់ក្រសួងសុខាភិបាលព្រមទាំងបន្ទប់សម្រាប់ព្យាបាលជំងឺដែលមានទំហំធំទូលាយនិងច្រើនប្រភេទមានជាន់ខាងលើដំបូលសម្រាប់អ្នកជំងឺនិងក្រុមគ្រួសារអង្គុយលំហែស្រូបយកខ្យល់អាកាសបរិសុទ្ធនិងផ្លាស់ប្ដូរបរិយាកាសផងដែរមន្ទីរពហុព្យាបាលសុខរក្សាក៏ជាដៃគូសហការរបស់ក្រុមហ៊ុនធានារ៉ាប់រងសុខភាពធំៗមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាកាន់តែពិសេសជាងនេះមន្ទីរពហុព្យាបាលសុខរក្សាក៏ជាដៃគូសហការរបស់បេឡាជាតិរបបសន្តិសុខសង្គមហៅកាត់ថាបសសដែលលោកអ្នកអាចទទួលអត្ថប្រយោជន៍ពីសេវាធានារ៉ាប់រងសុខភាពជាតិនិងឯកជននៅមន្ទីរពហុព្យាបាលសុខរក្សាបានមន្ទីរពហុព្យាបាលសុខរក្សាមានទីតាំងស្ថិតនៅផ្ទះលេខ90កែងផ្លូវ313និង554សង្កាត់បឹងកក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញលោកអ្នកអាចទំនាក់ទំនងនិងសាកសួរព័ត៌មានតាមរយៈលេខទូរស័ព្ទឬក៏បណ្ដាញសង្គមរបស់យើងខ្ញុំបានមន្ទីរពហុព្យាបាលសុខរក្សាសុខភាពអ្នកជាអាទិភាពចម្បងរបស់យើង។